អ្នកទាំងអស់គ្នាធ្លាប់មានអារម្មណ៍ថាពេលយើងនិយាយមួយកូននិយាយមួយកូនក្មេងទៅចាក់ទៅដាក់ក្បាលទាមានតែនិយាយទៅស្ដាប់ហ្មងនិយាយទៅឆ្វេងទៅស្ដាំនិយាយទៅស្ដាំទៅឆ្វេងនិយាយទៅលើទៅក្រោមនិយាយទៅក្រោមទៅលើតាមពិតខ្ញុំក៏មានបទពិសោធន៍នឹងដែរតែចៃដន្យពេលខ្ញុំជូនគាត់ដើរលេងពេលខ្ញុំធ្វើអីដែលគាត់ចូលចិត្តខ្ញុំនិយាយរឿងអដែលហ្នឹងតែម្ដងគាត់ធ្វើតាមឡើងស្រួលហ្មងឡើងមានអារម្មណ៍រំភើបពេលគាត់ធ្វើតាមអញ្ចឹងវាជារឿងចៃដន្យដែលជួបរឿងហ្នឹងហើយក៏មកទៀតខ្ញុំដឹងអាកំបាំងមួយពេលដែលក្មេងខួរក្បាលរបស់ក្មេងពេលដែលយើងស្រែកឬក៏ពេលដែលយើងនិយាយដែលពេលយើងថាឲ្យគេខួរក្បាលគេ shut down គេបិទហើយចឹងយើងនិយាយម្ដងគេស្ដាប់អត់បានដែរប៉ុន្តែជាមួយនឹងក្តីស្រឡាញ់ជាមួយនឹងវិការទំនាក់ទំនងល្អខួរក្បាលគេបើកធំមែនទែនចាំស្ដាប់យើងចង់ដឹងថាយើងចង់បានអីគេធ្វើតាមយើងអញ្ចឹងពីមេរៀនហ្នឹងទៅខ្ញុំដឹងមកថាមុននឹងបង្រៀនមុននឹងសុំអីមួយមុននឹងនិយាយមួយគេដំណាក់កាលទី1គឺកសាងទំនាក់ទំនងសិនបង្ហាញថាយើងស្រឡាញ់បង្ហាញថាយើងខ្វល់ខ្វាយបង្ហាញថាយើង care ហើយទី2គឺជាចាំសុំចាំនិយាយចាំបង្រៀនអញ្ចឹងលោកអ្នកជួយ share បទពិសោធន៍តាមរយៈ comment មកថាលោកអ្នកធ្វើអាណាមុននិយាយមុនឬក៏កសាងទំនាក់ទំនងមុន